រៀបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើឆាម្រះព្រៅជាមួយនឹងគ្រឿងក្នុងមាន់ម្ហូបនេះងាយស្រួលធ្វើហើយត្រូវការគ្រឿងផ្សំតែប៉ុន្មានមុខប៉ុណ្ណោះវាជាម្ហូបដែលមានរសជាតិប្រៃផ្អែមនិងរសជាតិហឹរដូច្នេះសូមអញ្ជើញតាមដានអំពីរបៀបធ្វើទាំងអស់គ្នាដំបូងយើងត្រូវបុកម្ទេសនិងខ្ទឹមសចូលគ្នាឲ្យរាងម៉ត់បន្តិចសិនតែបើបងប្អូនចង់ចិញ្ច្រាំក៏បានដែរហើយចំនួនម្ទេសនិងខ្ទឹមសបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបន្ទាប់ពីបុកបានរាងម៉ត់ល្មមហើយយើងត្រូវដួសវាចេញទុកមួយឡែកសិនបន្ទាប់មកទៀតយើងត្រូវបេះស្លឹកម្រះព្រៅទុកឲ្យហើយប្រសិនបើបងប្អូនចង់ថែមបន្លែផ្សេងទៀតក៏បានដែរដូចជាសណ្តែកគួរឬម្ទេសហាវ៉ៃជាដើមហើយខ្ញុំក៏ដាក់ម្ទេសបន្ថែមខ្លះទៀតដើម្បីធ្វើឲ្យម្ហូបកាន់តែហឹរនិងមានពណ៌ស្អាតបន្ទាប់មកទៀតយើងត្រូវលាយគ្រឿងសម្រាប់ឆាដោយដាក់ស្ករកន្លះស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេទឹកត្រី2ស្លាបព្រាបាយនិងទឹកប្រេងខ្យង1ស្លាបព្រាបាយរួចលាយវាចូលគ្នាឲ្យសព្វប្រសិនបើវាខ្វះរសជាតិប្រៃផ្អែមអីបងប្អូនអាចថែមតាមក្រោយបានបន្ទាប់មកទៀតយើងត្រូវដាំទឹកដើម្បីស្រុះគ្រឿងក្នុងមាន់និងកន្សោមពងបើយើងអត់ស្រុះវាមុនទេពេលដែលយកទៅឆាកន្សោមពងមាន់នឹងបែកអស់ហើយគ្រឿងក្នុងក៏នឹងមានក្លិនឆ្អាបផងដែរនៅពេលដាំទឹកយើងក៏ត្រូវដាក់អំបិលចូលមួយចឹបផងដែរដើម្បីឲ្យគ្រឿងសាច់មានរសជាតិឆ្ងាញ់នៅពេលដែលទឹកពុះហើយដំបូងយើងត្រូវស្រុះកន្សោមពងមាន់ឲ្យឆ្អិនប្រហែលជា 70% សិនរួចហើយត្រូវស្រុះគ្រឿងក្នុងឲ្យឆ្អិនប្រហែលជា 70% ដែរបន្ទាប់ពីស្រុះរួចហើយយើងត្រូវស្រង់វាចេញរួចយកទៅលាងទឹកឲ្យស្អាតហើយហាន់វាខ្លីៗប្រវែងប្រហែលជាមួយថ្នាំងដៃបន្ទាប់ពីបានរៀបចំគ្រឿងរួចរាល់អស់ហើយយើងអាចចាប់ផ្ដើមយកទៅឆាបានដោយដាក់ប្រេងចំនួន1ស្លាបព្រាបាយឬច្រើនជាងតាមដែលបងប្អូនចូលចិត្តបន្ទាប់មកសម្ដាក់ខ្ទឹមសនិងម្ទេសដែលយើងបានបុកអំបាញ់មិញហើយឆាវារហូតទាល់តែមានក្លិនឈ្ងុយបន្ទាប់មកត្រូវដាក់គ្រឿងក្នុងមាន់ហើយឆាវាចូលគ្នាឲ្យសព្វរួចមកត្រូវដាក់កន្សោមពងហើយនឹងគ្រឿងដែលយើងបានលាយទុកអំបាញ់មិញចូលទាំងអស់ចំណែកឯគ្រឿងដែលនៅសល់ជាប់នឹងបាតចានហ្នឹងយើងអាចដាក់ទឹកលាយរួចចាក់ចូលទៅក្នុងខ្ទះឆាដើម្បីធ្វើឲ្យម្ហូបមានរសជាតិឆ្ងាញ់ជាងនិងមិនសូវស្ងួតបន្ទាប់ពីឆាចូលគ្នាឆ្អិនសព្វល្អហើយសម្ដាក់ម្ទេសស្រស់និងស្លឹកម្រះព្រៅចូលរួចឆា 2-3 ត្រឡប់ទៀតគឺជាការស្រេចនៅពេលដែលយើងដាក់ស្លឹកម្រះព្រៅចូលយើងគួរតែបិទហ្គាសឬក៏លើកខ្ទះឆាចុះភ្លាមៗដើម្បីកុំឲ្យស្លឹកម្រះព្រៅឆ្អិនខ្លាំងពេកអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរនៅក្នុង comment ខាងក្រោមហើយសូមកុំភ្លេចជួយចុច like subscribe និង share YouTube channel និង Facebook page របស់ខ្ញុំផងអរគុណច្រើនជម្រាបលា